បាទអនុញ្ញាតគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានបាទថ្ងៃនេះបង្ហាញវីដេអូបាទត្រួតពិនិត្យបាទពិសិដ្ឋភាពមននៅពេលយប់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាបាទនិយាយចំទៅបាទដោយសាររវល់បាទរវល់ពេលថ្ងៃបាទអញ្ចឹងប្រលប់បាទប្រលប់ឡើងទោះជាយ៉ាងណាក៏ឆ្លៀតពេលបាទក៏ឆ្លៀតពេលមកមើលមនតិចដែរបងប្អូនបាទតើមានប្លែកមានបញ្ហាអីអត់បងប្អូនអរគ្នាបាទបាទហើយនេះដោយសារបាទចំណៃបាទដាក់ពីប្រឡប់ទៅវាយើងគេថាវាពីអត់តន់បងប្អូនល្ងិតឥឡូវយើងមកចូលឡើងទៅវាបាទវាចាប់ផ្ដើមនឹងគ្នាឡើងមករកស៊ីចំណៃទៀតបងប្អូនណាហើយចំណៃនេះដូចបងប្អូនឃើញស្រាប់អញ្ចឹងណាគឺចំណៃធម្មជាតិពិតៗបាទអត់មានថាចំណៃគីមីថាចំណៃបាវចំណៃក្របអីទេណាមានបាយលាយជាមួយនឹងកន្ទុហើយនឹងស្រូវបងប្អូនបាទហើយបងប្អូនមកមើលសុខភាពមនរបស់ខ្ញុំបាទទាំងអស់គ្នាបាទគឺសុខភាពល្អបាទហើយមកត្រង់នេះឡើងណែនតែម្ដងបងប្អូនណាត្រង់នេះឡើងណែនហើយប៉ុនប៉ុនគ្នាច្រិតបាទប៉ុនប៉ុនគ្នាតែម្ដងហើយជំរាបជូនពុកម៉ែបងប្អូនបាទនេះកូនមននេះជាកូនមនភ្ញាស់មេក្រាពងទេយើងមិនមែនភ្ញាស់ទូភ្ញាស់ម៉ាស៊ីននេះទេបងប្អូនបាទហើយនេះពីរសបុកបាទយើងដាក់ពីរសបុកដាក់ចូលគ្នាឡើង20ជាងបងប្អូនណាបាទមើលទៅគួរស្រឡាញ់មែនតើពេញភ្នែកប៉ុនប៉ុនគ្នាច្រិតហើយជើងគឺជើងលមៀតទាំងអស់បាទបាទខាងនេះបាទខាងនេះមកក្រុមទៀតបាទខាងនេះមកក្រុមសវលមានសមានអីចង់កាត់បញ្ជុលមកទៀតក្រុមនេះតែបើក្រុមនេះបាទអត់មានទេអត់មានពណ៌សបើទេពណ៌ស្គួយពណ៌ក្រហមពណ៌លឿងវល់គេវល់បាទត្រូវប៉ាន់បងប្អូនបាទវល់មកត្រូវប៉ាន់ហើយខ្លួននេះខ្លីខ្លីកណោបកណោបជើងធំធំបងប្អូនបាទហើយបាយយប់ឡើងក៏នៅឡើងមករកទឹកចំណីដែរបងប្អូនបាទនេះកែស៊ីចំណីមែនទែនហើយចាប់មើលទៅបាទដូចដុំថ្មអញ្ចឹងបងប្អូនបាទដូចដុំថ្មអញ្ចឹងងន់ទៅយប់ទៅយប់ទ្រូងវិញមួយមកផ្លេញតែម្ដងបងប្អូនបាទបាទពុកម៉ែបងប្អូនអាចឆ្លៀតបាទឆ្លៀតចិញ្ចឹមជាលក្ខណៈគ្រួសារបានបាទឆ្លៀតចិញ្ចឹមជាលក្ខណៈគ្រួសារចំណាយពេលដល់ពេលព្រឹកហើយជាកន្លះម៉ោងនេះទៅបាទយើងឲ្យស៊ីចំណីស៊ីអីមើលដាក់ទឹកស្អីហ្នឹងទៅថ្ងៃត្រង់បាទយើងមើលវាមួយសាទៀតបាទល្ងាចឡើងយើងមើលវាមួយសាទៀតទៅរួចទៅពុកម៉ែបងប្អូនដល់មួយថ្ងៃហើយដូចពុកម៉ែបងប្អូនមកឃើញហ្នឹងណាបាទចិត្តល្មមបីចេញហើយដូចក្រុមនេះអីបាទចិត្តល្មមបីចេញហើយខាងលើនេះបាទនោះមានមេពងខ្លះមានអាកកមានអីហើយអាសាច់ដែរតែសាច់ធំធំពុកម៉ែបងប្អូនបាទនេះអត់តន់ធំទេយើងអត់តន់ប្រឡែងចេញពីត្រង់នេះបាទនេះវាធំធំដែរហើយពុកម៉ែបងប្អូនបាទតែដោយសារតែការស្រឡាញ់បងប្អូនបាទការស្រឡាញ់គឺចិញ្ចឹមទុកមើលបាទហើយវាថាពងពេញពេញស្រឡាញ់ហ្នឹងអញ្ចឹងអត់តែចិត្តប្រឡែងចេញទេបាទទុកវាមើលហើយអស់ចិត្តអស់ចិត្តបងប្អូនហើយបើមេវិញយូរយូរទុកតតែពងក្នុងបងប្អូនទុកតែពងក្នុងបើឈ្មោលឈ្មោលវិញទុកដល់តែចេះរងាវទុកវាតរហូតដល់ចេះរងាវឈ្មោលឈ្មោលហើយនេះទុកតែពងក្នុងបងប្អូនបាទទុកដល់រពងភាសាតែស្រឡាញ់តែពេញពេញស្រឡាញ់អត់ចង់កន្លែងចេញទេបាទដូចបងប្អូនឃើញអញ្ចឹងណាយប់ឡើងទៅមកស្មោដាក់ភ្លើងជ្រងមើលទៅឡើងមកចឹកចំណៃឡន់តែម្ដងបងប្អូនបាទហើយដូចបងប្អូនឃើញហ្នឹងបាទត្រង់នេះគឺប្រភេទត្រង់ខ្ពស់ផុតពីដីបាទត្រង់ខ្ពស់ផុតពីដីទៅហើយវាមនមានសុខភាពល្អបាទហើយសូមអរគុណច្រើនមកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទនេះបាទតាំងពីដើមរហូតដល់ចប់បាទ។